រដូវធ្លាក់ព្រិលឆ្នាំ2006ភាគពីរយប់នៃប្រទេសអាមេរិកបានទទួលរងខ្យល់ព្យុះដ៏អាក្រក់មួយដែលមិនធ្លាប់មានក្នុងរយៈពេលច្រើនទសវត្សរ៍កន្លងទៅខ្យល់ព្យុះនេះបានកាត់ផ្តាច់ចរន្តអគ្គិសនីពីផ្ទះជាង 1.5 លានខ្នងមានន័យថាចរន្តអគ្គិសនីត្រូវបានកាត់ផ្តាច់ពីផ្ទះមួយក្នុងចំណោមផ្ទះនិងក្រុមហ៊ុនចំនួន2មនុស្ស14នាក់បានស្លាប់យ៉ាងអណោចអាធមហើយមនុស្សជាង100នាក់ដែលពុលដោយឧស្ម័នកាបូនម៉ូណុកស៊ីតត្រូវបានបញ្ជូនយ៉ាងប្រញាប់ទៅកាន់ផ្នែកសង្គ្រោះបន្ទាន់ជាច្រើននៅក្នុងតំបន់ក្នុងចំណោមនោះមនុស្សច្រើនអ្នកទាមទារការព្យាបាលដោយប្រើបន្ទប់អុកស៊ីហ្សែននៅក្នុងមន្ទីរពេទ្យទាំងឡាយនៅក្នុងតំបន់មូលហេតុនៃការពុលកាបូនម៉ូណុកស៊ីតត្រូវបានគេរកឃើញថាបណ្ដាលមកពីការប្រើប្រាស់មិនត្រឹមត្រូវនៅចង្អើរដុតធ្យូងពលគឺពួកគេដុតចង្អើរនៅក្នុងផ្ទះដើម្បីចម្អិនអាហារនិងដើម្បីធ្វើជាប្រភពកម្ដៅបញ្ឆេះម៉ាស៊ីនភ្លើងនៅក្នុងផ្ទះឬបញ្ឆេះរថយន្តក្នុងរោងឡានដោយបិទទ្វារជិតការប្រើប្រាស់ធម្មតានៃឧស្ម័នប្រូប៉ាននិងឧបករណ៍ដើរដោយឧស្ម័នធម្មជាតិឬម៉ាស៊ីនកម្ដៅប្រើប្រេងកាតមិនបណ្ដាលឲ្យមានការពុលកាបូនម៉ូណុកស៊ីតទេបើមានខ្យល់ចេញចូលត្រឹមត្រូវប៉ុន្តែនៅទីកន្លែងដែលគ្មានខ្យល់ចេញចូលល្អឬទីកន្លែងបិទជិតពេលនោះកាបូនម៉ូណុកស៊ីតអាចឡើងដល់កម្រិតគ្រោះថ្នាក់ដែលជាហេតុបណ្ដាលឲ្យពុលនៅពេលស្រូបផ្សែងចូលការដុតចង្អើរអាំងសាច់ប្រភេទ HIBACHI ក្នុងផ្ទះគឺគ្មានសុវត្ថិភាពសោះឡើយនេះហើយជាមូលហេតុដ៏ចម្បងបណ្ដាលឲ្យមនុស្សស្លាប់ច្រើនអ្នកនៅក្នុងព្រឹត្តិការណ៍ខ្យល់ព្យុះឆ្នាំ2006របៀបដែលកាបូនម៉ូណុកស៊ីតជ្រាបចូលក្នុងកោសិកាឈាមក្រហមដើម្បីយល់អំពីមូលហេតុដែលនាំឲ្យកាបូនម៉ូណុកស៊ីតក្លាយជាឧស្ម័នដ៏គ្រោះថ្នាក់សូមយើងពិនិត្យមើលរបៀបដែលវាជ្រាបចូលក្នុងសរសៃឈាមយើងគោលបំណងនៃកោសិកាឈាមក្រហមគឺការដឹកជញ្ជូនអុកស៊ីហ្សែនទៅគ្រប់ទីកន្លែងនៃរាងកាយរបស់យើងសំខាន់បំផុតគឺការនាំអុកស៊ីហ្សែនទៅបេះដូងសួតនិងខួរក្បាលរបស់យើងពេលកាបូនម៉ូណុកស៊ីតចូលក្នុងខ្លួនយើងវាភ្ជាប់ខ្លួនវាទៅនឹងកោសិកាឈាមក្រហមយ៉ាងងាយបំផុតបន្ទាប់មកកោសិកាទាំងនេះដឹកជញ្ជូនកាបូនម៉ូណុកស៊ីតទៅគ្រប់ចរន្តឈាមរបស់យើងដោយបានបំពុលបេះដូងសួតនិងខួរក្បាលពេលកម្រិតកាបូនម៉ូណុកស៊ីតឡើងខ្ពស់បរិមាណអុកស៊ីហ្សែនក្នុងឈាមរបស់យើងក៏ថយចុះនេះជាមូលហេតុអាចបណ្ដាលឲ្យមានជំងឺឬស្លាប់បានហេតុអ្វីបានជាកាបូនម៉ូណុកស៊ីតជាឧស្ម័នដ៏គ្រោះថ្នាក់ឧស្ម័ននេះគ្មានពណ៌គ្មានរសជាតិឬក្លិនទេដូច្នេះពិបាកនឹងប្រាប់ឲ្យដឹងថ្នាក់កំពុងដកដង្ហើមស្រូបវាចូលក្នុងខ្លួនលទ្ធផលបានមកពីការពុលឧស្ម័នកាបូនម៉ូណុកស៊ីតលទ្ធផលបានមកពីការពុលឧស្ម័នកាបូនម៉ូណុកស៊ីតអាចខុសប្លែកគ្នារោគសញ្ញានៃការពុលកម្រិតស្រាលមានដូចជាការវិលមុខដំណើរចង្កួតចង្អោរឬការក្អួតរោគសញ្ញានៃការពុលកម្រិតធ្ងន់មានដូចជាការដួលសន្លប់ការបាត់បង់ស្មារតីឬស្លាប់មុខងាររបស់បន្ទប់ព្យាបាលដោយខ្យល់អុកស៊ីហ្សែនការព្យាបាលដោយប្រើបន្ទប់ខ្យល់អុកស៊ីហ្សែនគឺចាំបាច់ខ្លាំងណាស់សម្រាប់អ្នកជំងឺពុលកាបូនម៉ូណុកស៊ីតកម្រិតធ្ងន់វិធីព្យាបាលនេះគឺការស្រូបយកម៉ូលេគុលកាបូនម៉ូណុកស៊ីតពីកោសិកាឈាមក្រហមយ៉ាងរហ័សនិងលុបបំបាត់ឥទ្ធិពលនៃជាតិពុលកិច្ចការត្រូវធ្វើក្នុងករណីសង្ស័យថាពុលឧស្ម័នកាបូនម៉ូណុកស៊ីតបើអ្នកសង្ស័យថាកំពុងមានករណីពុលកាបូនម៉ូណុកស៊ីតត្រូវរត់ចេញទៅស្រូបយកខ្យល់បរិសុទ្ធភ្លាមកុំឈប់បង្អង់ដើម្បីប្រមូលអីវ៉ាន់ឬរៀបចំសម្លៀកបំពាក់ឲ្យសោះជាការងាយអ្នកត្រូវប្រមូលមនុស្សទាំងអស់ហើយរត់ចេញទៅក្រៅដើម្បីទៅស្រូបយកខ្យល់បរិសុទ្ធកុំចំហទ្វាររបស់អ្នកជានិច្ចកាលត្រូវបិទទ្វារពេលដើរចេញបន្ទាប់មកក្រុមពន្លត់អគ្គិភ័យអាចពិសោធន៍រកកន្លែងសង្ស័យថាជ្រាបបើលោកអ្នកឬមនុស្សជាទីស្រឡាញ់របស់លោកអ្នកកំពុងមានរោគសញ្ញានៃការពុលឧស្ម័នកាបូនម៉ូណុកស៊ីតត្រូវប្រាប់គ្រូពេទ្យរបស់លោកអ្នកភ្លាមឬត្រូវទៅមន្ទីរពេទ្យតែម្ដងដើម្បីសូមឲ្យគ្រូពេទ្យពិនិត្យលោកអ្នកនិងមនុស្សជាទីស្រឡាញ់ក្រែងមានការពុលឧស្ម័នកាបូនម៉ូណុកស៊ីតបើលោកអ្នកមានសត្វចិញ្ចឹមលោកអ្នកអាចយកវាទៅឲ្យពេទ្យសត្វពិនិត្យដើម្បីទទួលការណែនាំនិងការព្យាបាលព័ត៌មានសុវត្ថិភាពដើម្បីបង្ការការពុលដោយកាបូនម៉ូណុកស៊ីតជាការប្រសើរលោកអ្នកគួរប្រើម៉ាស៊ីនភ្លើងនៅក្រៅផ្ទះត្រង់កន្លែងមានខ្យល់ចេញចូលល្អត្រូវដាក់វាយ៉ាងហោចណាស់ចម្ងាយ3 ហ្វីតពីទ្វារបង្អួចបំពង់បញ្ចេញខ្យល់និងវត្ថុងាយឆេះត្រូវដំឡើងកណ្ដឹងរោសម្រាប់ឧស្ម័នកាបូនម៉ូណុកស៊ីតក្នុងផ្ទះរបស់លោកអ្នកដើម្បីប្រកាសព័ត៌មានព្រមានជាមុនពេលឧស្ម័នពុលនេះកើនឡើងបើអ្នករកទិញកណ្ដឹងរោអ្នកត្រូវរកមើលត្រាសម្គាល់ UL ត្រូវអានសេចក្តីណែនាំរបស់ក្រុមហ៊ុនផលិតឧបករណ៍នោះដើម្បីដឹងទីកន្លែងសមរម្យសម្រាប់ដំឡើងកណ្ដឹងរោប្រកាសវត្តមានឧស្ម័នកាបូនម៉ូណុកស៊ីតទូរស័ព្ទទៅមន្ត្រីទទួលករណីដែលមិនត្រូវការសេវាសង្គ្រោះបន្ទាន់នៃក្រសួងពន្លត់អគ្គិភ័យក្នុងតំបន់របស់អ្នកដើម្បីសួររកលេខទូរស័ព្ទត្រូវប្រើក្នុងករណីកណ្ដឹងប្រកាសវត្តមានឧស្ម័នកាបូនម៉ូណុកស៊ីតនោះបន្លឺសំឡេងត្រូវសរសេរលេខទូរស័ព្ទនោះក្បែរម៉ាស៊ីនទូរស័ព្ទរបស់អ្នកត្រូវប្រាប់មនុស្សគ្រប់គ្នាក្នុងផ្ទះឲ្យស្គាល់ចំណុចផ្សេងគ្នារវាងទូរស័ព្ទសម្រាប់ករណីអាសន្នដោយអគ្គិភ័យនិងលេខទូរស័ព្ទសម្រាប់ករណីអាសន្នដោយឧស្ម័នកាបូនម៉ូណុកស៊ីតប្រសិនបើមានចំណុចខុសគ្នាមែនម្ដងមួយខែត្រូវពិសោធន៍កណ្ដឹងប្រកាសវត្តមានឧស្ម័នកាបូនម៉ូណុកស៊ីតហើយត្រូវបដូរថ្មស្របតាមការណែនាំរបស់ក្រុមហ៊ុនផលិតកណ្ដឹង
កណ្ដឹងប្រកាសវត្តមានឧស្ម័នកាបូនម៉ូណុកស៊ីតមិនអាចប្រើជំនួសកណ្ដឹងប្រកាសវត្តមានផ្សែងទេត្រូវប្រើទាំងកណ្ដឹងប្រកាសវត្តមានកាបូនម៉ូណុកស៊ីតនិងកណ្ដឹងប្រកាសវត្តមានផ្សែងសូមចាំថាអ្នកមិនអាចមើលឃើញឬធុំក្លិនផ្សាយឧស្ម័នកាបូនម៉ូណុកស៊ីតទេប៉ុន្តែវាអាចបណ្ដាលឲ្យស្លាប់ត្រូវធ្វើតាមជំហានងាយៗទាំងនេះដើម្បីការពារខ្លួនលោកអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកពីឃាតករកំបាំងមុខនេះ